នេះគឺជាកង្វល់ដ៏ធំមួយសម្រាប់វត្តមានមនុស្សនៅលើភពព្រះអង្គារព្រោះជាភពដែលគ្មានខែលការពារដូចភពផែនដីយើងឡើយទីភ្នាក់ងារអវកាសអាមេរិក NASA ក៏បានរំដឹងថាអាចផ្កាយដ៏តូចមួយដុំទើបតែបានហោះទៅបុកផ្ទៃភពអង្គារថ្មីៗនេះដែលវាបានបង្កើតបានជារណ្ដៅអាចផ្កាយមួយមានមុខកាត់ប្រវែងចន្លោះពី15ទៅ16ម៉ែត្រនេះបើតាមការដកស្រង់ការផ្សាយចេញពី website ព័ត៌មាន Space នៅថ្ងៃអង្គារទី18ខែមិថុនាឆ្នាំ2019រណ្ដៅអាចផ្កាយខាងលើក៏បានបង្ហាញខ្លួនយ៉ាងច្បាស់នៅក្នុងរូបភាពថ្មីសម្លាងមួយបានមកពីយានអវកាស MOO របស់ NASA ដែលបានបន្តនៅក្បែរភពអង្គារអរិយពេលជាង8ឆ្នាំមកហើយយ៉ាងណាមិញពុំមានការកំណត់ជាក់លាក់អំពីពេលវេលាដែលរំដៅអាចផ្កាយថ្មីនោះបានកកើតឡើងដោយការប៉ាន់ស្មានដែលប្រសើរបំផុតនោះគឺនៅចន្លោះខែកញ្ញាឆ្នាំ2016និងខែកុម្ភៈឆ្នាំ2019ដោយសារតែកាមេរ៉ារបស់ MOO มันអាចក្រឡេកមើលបានគ្រប់ទីកន្លែងនៅក្នុងពេលតែមួយគួរជម្រាបផងដែរថាបើតាម NASA ដុំថ្មអវកាសដែលជាអ្នកបង្កើតរណ្ដៅនោះអាចមានមុខកាត់ទំហំ 1.5 ម៉ែត្រដែលបើធ្លាក់មកលើភពផែនដីដែលមានបរិយាកាសក្រាស់ជាងភពអង្គារវិញនឹងត្រូវឆេះរលាយបាត់ទៅហើយរូបភាពនៃរណ្ដៅអាចផ្កាយថ្មីបែបនេះពុំមែនជារឿងកម្រអ្វីឡើយនៅភពអង្គារដោយក្នុងមួយឆ្នាំមួយឆ្នាំយានអវកាស MOO បានផ្ដិតយករូបភាពស្រដៀងគ្នានេះរហូតដល់ទៅរាប់រយសន្លឹកឯណោះហើយរណ្ដៅអាចផ្កាយខាងលើនេះគឺជាមេរៀនថ្មីមួយផងដែរសម្រាប់ក្រុមអ្នកវិទ្យាសាស្ត្របង្ហាញអំពីហានិភ័យនៃការកកើតមូលដ្ឋាននៃភពអង្គារបរិយាកាសស្តើងគ្មានទឹកកម្លាំងទំនាញមាញេទិកខ្សោយនិងជុះទូលីញឹកញាប់គឺសុទ្ធសឹងតែស្ថិតនៅក្នុងចំណោមឧបសគ្គធំៗដែលតម្រូវឲ្យមនុស្សត្រូវតែព្យាយាមរកវិធីដោះស្រាយឲ្យបានសិនមុននឹងធ្វើដំណើរទៅកាន់ភពក្រហមមួយនេះដើម្បីបញ្ជាគ្រោះថ្នាក់ដល់ជីវិតនិងបេសកកម្មត្រូវបានអាសាបងផងដែរ